ស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel Server ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតហើយដែលអត្ថបទនេះមានអត្ថន័យខ្លឹមសារដូចតទៅបាទវ៉ាវក្រុមអ្នកលេងម៉ាកាវតើឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ដកហូតថ្នាំញៀន2កញ្ចប់តូចនិងដាវសាមូរ៉ៃ11ដើមបាទបាត់ដំបងកំឡាំងផ្នែកប្រឆាំងគ្រឿងញៀនក្រុងបាត់ដំបងបានខាត់ខ្លួនជនសង្ស័យចំនួន2នាក់ដកហូតថ្នាំញៀន2កញ្ចប់តូចដាវសាមូរ៉ៃចំនួន11ដើមដែកឆាបចំនួន1ដើមសម្ភារៈសម្រាប់ចែកចាយនិងប្រើប្រាស់ថ្នាំញៀនមួយចំនួនធំកាលពីវេលាល្ងាចថ្ងៃទី14ខែកក្កដាឆ្នាំ2018នេះជនសង្ស័យទាំង2នាក់មានឈ្មោះទី1ឈ្មោះភឿនសំបោហៅម៉ាំបាទភេទប្រុសអាយុ33ឆ្នាំមានទីលំនៅនៅក្រមទី2ភូមិបឹងរៀងសង្កាត់អូមម៉ែលក្រុងបាត់ដំបងបាទជាមេខ្លោងជួយដូរថ្នាំញៀនរីឯទី2ឈ្មោះភឿនសុបិនហៅម៉នភេទប្រុសអាយុ27ឆ្នាំមានទីលំនៅនៅក្រមទី2ភូមិបឹងរៀងសង្កាត់អូម៉ាល់ក្រុងបាត់ដំបងជាអ្នកចែកចាយនិងផ្ដល់ទីកន្លែងប្រើប្រាស់គ្រឿងញៀនផងដែរបាទគឺជាបណ្ដាញតែមួយគឺជានេះគឺជាដាវសាមរ៉ៃគឺសាហាវមែនតែនមានទាំងតាវកំបុតថៅដែលឆាបសាមរ៉ៃវែងសាមរ៉ៃខ្លីបាទគឺច្រើនមែនតែនគឺពិតជាសាហាវមែនតែនបាទក្រោយសាកសួរនឹងធ្វើកំណត់ហេតុរួមគ្នារួចកងកម្លាំងជំនាញបានកសាងសំណុំរឿងបញ្ជូនជនសង្ស័យនិងវត្ថុតាងទៅស្នងការដ្ឋាននគរបាលខេត្តដើម្បីចាត់វិធានការតាមវិធាននីតិវិធីច្បាប់ផងដែរបាទចំពោះព័ត៌មាននេះគឺជាព័ត៌មានមួយផ្សាយទៀតហើយគឺជនបង្កហេតុគឺញៀនអ្នកលក់ថ្នាំផងដែរគឺមានដាវសាមរ៉ៃចំនួនដល់ទៅ11ដាវបាទគឺមិនដឹងថាធ្លាប់កាប់អ្នកណាខ្លះទេគឺសាហាវមែនតើគឺធំទូចទូចល្មមវែងខ្លីគឺមានគ្រប់ប្រភេទតែម្ដងបាទចំពោះអត្ថបទនេះ Channel Server សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបើសិនជាមានព័ត៌មានអីថ្មីបន្ត Channel Server នឹងនាំមកជូននៅប្រិមត្តទាំងអស់ដែលនិយមតាមដាននៅ Channel Server ទាំងអស់គ្នាបាទបើសិនជាមិនទាន់បាន subscribe នៅ channel server ទេបាទសូមជួយ subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី channel server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា